មួយគ្រឿងបើកវាចែងជ ్రు លមុខរថយន្តបណ្ដាលឲ្យបរោះពីអ្នករងរបួសធ្ងន់ស្រាលនៅវេលាម៉ោង9:30នាទីព្រឹកថ្ងៃទី11ខែធ្នូឆ្នាំ2021មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបរោះពីអ្នកជិះម៉ូតូដឹកគ្នាបើកវាចែងរថយន្តដឹកដីមួយគ្រឿង ជរលទៅបុកពីមុខរថយន្តមួយគ្រឿងទៀតដែលកំពុងបើកត្រឡប់មកពីទម្លាក់អង្គបណ្ដាលឲ្យអ្នកដុបនិងអ្នករួមដំណើររងរបួសធ្ងន់ស្រាលទាំងពីរនាក់ទីតាំងស្ថិតនៅបណ្ដ ாய் ផ្លូវបេតុងលេខ151ក្នុងភូមិសំរោងត្បូងសង្កាត់សំរោងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញ ករណីខាងលើនេះមានម៉ូតូដែលបើកវាចែងទៅបុករថយន្ត Mazda ព ò ខ្មៅពាក់ស្លាកលេខភ្នំពេញ 1CS0496 ចេះดុកគ្នាដោយបរិះ2នាក់មិនត្រូវបានស្គាល់នៃអត្តសញ្ញាណនោះទេចំណែកឯរថយន្ត Mazda Kia ព ò សពាក់ស្លាកលេខភ្នំពេញ 2J5971 បើកបរដោយបរិះ2នាក់ នៅមុនពេលកាត់ហេតគេឃើញរថយន្តខាំងលើបានបើកធ្វើដំណើរតាមបណ្ដោយផ្លូវបេតុងលេខ151ក្នុងទិសដៅពីកាត់តលិចលុះពេលធ្វើដំណើរមកដល់ត្រង់ចំណុចកាត់ហេតស្រាប់តែម៉ូតូខាងលើបើកតាមបណ្ដោយផ្លូវបេតុងលេខ151ពីលិចតកើតហើយបានបើកវ៉ាជែងរថយន្តដឹកដីមួយគ្រឿង ជ្រុលចូលគន្លងរថយន្តខាងឆ្វេងដៃក៏បុករថយន្តម៉ាក Kia ខាងលើបណ្ដាលឲ្យខូចខាតរថយន្តនិងម៉ូតូរីឯអ្នកបើកបរម៉ូតូរងរបួសធ្ងន់ព្រមទាំងអ្នករួមដំណើរងរបួសស្រាលក្រោយពេលកើតហេតុវត្តមានកម្លាំងស្ម័ន្តកម្មនៅក្នុងមូលដ្ឋានបានចុះមកដល់ទីតាំងខាងលើធ្វើការពិនិត្យនិងតេតតងរថយន្តដឹកអ្នករងរបួសទាំងពីរអ្នកទៅកាន់មន្ទីរពេទ្យនិងរេគាទៅជំនាញខណ្ឌដើម្បីចុះមកកាន់កន្លែងកើតហេតុ រួយបានតាក់ទងទៅកំឡុងការរាយការណ៍យានយន្តភ្នំពេញមកវោះវិញយករថយន្តម៉ូតូនិងតៃកង់រថយន្តទៅការិយាល័យដើម្បីបន្តតាមនីតិវិធីច្បាប់